បាទសួស្តីអរលោកនាងដែលកំពុងទស្សនានៅក្នុងវីដេអូមួយនេះបាទបាទនៅថ្ងៃផងដែរខ្ញុំបាទនឹងបង្ហាញលោកអ្នកអំពីរបៀបផ្លាស់ប្ដូរភាសានៅលើកម្មវិធី Adobe Photoshop CS6 បាទបាទបើសិនបាទលោកអ្នកបានដំឡើងកម្មវិធី Adobe Photoshop CS6 នេះរួចបាទឥឡូវខ្ញុំសូមបើកបាទបាទបើសិនបាទលោកអ្នកដំឡើងមកបាទចេញជាភាសាបែបនេះបាទជាភាសាស្រដៀងនឹងភាសាអង់គ្លេសដែរបាទប៉ុន្តែវាមិនមែនជាភាសាអង់គ្លេសទេបាទសូមមើលបាទដូចជាពាក្យ file បាទកន្លែងនេះបាទអញ្ចឹងវាចេញជាភាសាផ្សេងបាទបាទកន្លែងនេះបានបាទគឺពាក្យ help បាទកន្លែងនេះ window បាទបាទបើសិនបាទយើងដំឡើងមកបាទវាចេញភាសាបែបនេះបាទសូមលោកអ្នកកុំមានការព្រួយបារម្ភបាទគឺយើងអាចធ្វើការផ្លាស់ប្ដូរវាបានបាទយើងអាចប្ដូរវាមកជាភាសាអង់គ្លេសបានមកដូចកន្លែងនេះបាទពាក្យថា exit អញ្ចឹងបាទពាក្យថាចាក់ចេញពីកម្មវិធីបាទអញ្ចឹងឥឡូវខ្ញុំចុចលើនេះមួយបាទដើម្បីបិទវាបាទអញ្ចឹងបាទកុំឲ្យខាតពេលខ្ញុំនឹងបង្ហាញលោកអ្នកអំពីរបៀបប្ដូរភាសាវាមកជាភាសាអង់គ្លេសវិញបាទបាទដំបូងមកសូមលោកអ្នកចុចright click មកឬក៏យើងហៅថា mouse ស្ដាំបាទចុច mouse ស្ដាំមួយបាទបន្ទាប់មកទៀតមកសូមលោកអ្នកយកពាក្យថា open file location បាទអញ្ចឹង click លើវាមួយមក mouse ឆ្វេងវិញបាទអញ្ចឹងមកលោកអ្នកត្រូវឲ្យប្រកាសថា mouse ឆ្វេង mouse ស្ដាំបាទមានប្រៃមើលខ្លះបាទគាត់អត់ទាន់ស្គាល់ថា mouse ស្ដាំស្អីគេ right click ហ្នឹងបាទអញ្ចឹងហើយខ្ញុំសូមប្រើភាសាខ្មែរតែម្ដងបាទបាទបន្ទាប់មកទៀតបាទសូមលោកអ្នកចុចវាពីរដងបាទគឺ mouse ឆ្វេងនៅលើពាក្យlocal បាទសូមចុចលើវា2ដងបាទបន្តមកទៀតបាទ click 2ដងទៀតបាទមកវងឆ្វេងបាទលើពាក្យនេះបាទលើ folder នេះ DA DK បាទអញ្ចឹងយើង click វា2ដងបាទបន្តមកទៀតបាទសូម click លើវា2ដងទៀតបាទនៅពាក្យថា support support file បាទ click វាមកវងឆ្វេងទៀតមកបាទបន្តមកទៀតបាទគឺយើងត្រូវបដូរនៅពាក្យនេះបាទពាក្យនៅអសនេះបាទ TW បាទគឺយើងបដូរតែកតុយខាងចុងតិចទេបាទគឺ date នេះបាទគឺយើងត្រូវលុបអសពាក្យថា date នេះចេញអញ្ចឹងដើម្បីលុបបាទសូមលោកអ្នកចុច mouse ស្ដាំមួយបាទចុច mouse ស្ដាំរួចបាទសូមលោកអ្នកចុចយកពាក្យថា rename បាទអញ្ចឹងចុចលើពាក្យ rename បាទបន្តមកទៀតបាទសូមលោកអ្នកលុបនៅអស3នេះចេញបាទគឺ DAT ហ្នឹងបាទសូមលុបវាចោលណាបាទលុបតែ3ហ្នឹងបាទហើយបាទបន្តមកទៀតលោកអ្នកវាយពាក្យថា back មកចូលវិញបាទគឺ B A K បាទបន្ទាប់ពីយើងវាយនៅពាក្យ back មកចូលអញ្ចឹងហើយបាទសូមលោកអ្នក click នៅខាងក្រៅប្រអប់មួយមកបាទយើងចុច mouse ខាងឆ្វេងមួយមកបាទ click មកប៉ាក់មកបាទបន្តមកទៀតវានឹងចេញបែបនេះបាទវាសួរយើងថាតើអ្នកតើលោកអ្នកចង់បដូរនៅភាសានឹងអត់បាទបាទអញ្ចឹងសូមលោកអ្នកចុចយកចេះបាទដើម្បីបដូរវាបាទអញ្ចឹងការបដូរគឺជាប់ពាក្យថា back ហើយបាទបាទអញ្ចឹងយើងអាចបដូរបានហើយបាទលើសូមបិទវាបាទដើម្បីទៅមើលនៅកម្មវិធីយើងវិញបាទឥឡូវវាចេញជាភាសាអង់គ្លេសបាទដូចជាពាក្យ window ឬក៏ help អីនេះបាទអញ្ចឹងចេញជាភាសាអង់គ្លេសវិញហើយបាទដូចជាពាក្យ file នេះអីទៅបាទបាទត្រង់នេះគឺជាពាក្យថា exit បាទចាក់ចេញពីកម្មវិធីបាទអញ្ចឹងគឺយើងអាចបដូរបានហើយបាទបាទអញ្ចឹងរបៀបនៃការបដូរភាសាបាទបានបញ្ចប់ហើយបាទសូមអរគុណលោកនាងដែលបានចំណាយពេលវេលាទស្សនានៅវីដេអូរបស់ខ្ញុំបាទបាទអរសូមកុំភ្លេចជួយចុច like និងចុច subscribe ផងបាទដើម្បីទទួលបាននៅវីដេអូថ្មីៗបន្តបន្តទៀតបាទបាទសូមអរគុណសូមជម្រាបលាបាទជួបគ្នានៅវីដេអូក្រោយៗទៀតបាទ